ប្រលឹងមាសមេបងសុំសួរស្រីឡើងរត់ទៅបងបានទេប្រលឹងមាសមេបងសុំសួរស្រីបានរីមិនបានណាថ្លៃបានរីមិនបានណាថ្លៃរីមួយស្រីអត់ជាប់រត់នឹងគេបើអូននាងមិនទុំទេបើអូននាងមិនទុំទេកុំឲ្យខ្មាស់គេបងសុំថយវិញสบายใจเลย
ាត់ដំបងបាត់ដំបងមានអ្វីឆ្ងាញ់ទេមិនខ្វងទេណាតើមានអ្វីខ្លះកែកូននេះថាសូមមេត្តារៀបរាប់ប្រពោបាត់ដំបងសប
ៃលឹងនឹងបាត់ដំបងសបាយណាស់ទេបងលែងចង់ទេភ្នំពេញវិញហើយ
cánh trắng.